យើងបានព្យាយាមចែកចែងជា3គោលដៅហៅថាគោលដៅតំបន់ខាងលិចមានខេត្តសៀមរាបទីមានជ័យអឺក្នុងខេត្តពិសេសអនុតំបន់នៅកណ្ដាលនេះយើងគិតថានៅរាជធានីភ្នំពេញកំពង់ចាមកំពង់ឆ្នាំងកំពង់ធំ ហើយតំបន់នៅខាងកើតគឺព្រៃវែងនិងស្វាយរៀងដូចជាតាមតំបន់នីមួយៗដែលយើងបានកំណត់ទៅលើគោលដៅទាំងអស់ហ្នឹងតាមពេលវេលាគឺយើងព្យាយាមចង់ឲ្យបានមើលចន្លោះពី50ទៅ60គុំសង្កាត់យើងបានរៀបចំគោលនយោបាយអัตធិភាពគុំសង្កាត់ឆ្នាំ2022នេះអឺចំនួន7ចំណុចសំខាន់ៗ ក៏ប៉ុន្តែក្នុង7ចំណុចហ្នឹងមាន69វិធានការដើម្បីដោះស្រាយហើយជាអត្តវិធិបដែលយើងលើកឡើងគឺមាន3យ៉ាងដែលសំខាន់គឺទី1ពាក់ព័ន្ធជាមួយនឹងសេវាសាធារណៈហើយចំណុចហ្នឹងយើងត្រូវតែមានការដោះស្រាយឲ្យបានល្អប្រសើរដោយកុំឲ្យមានការរើសអើងគុំប្រកាន់ហើយនឹងកុំឲ្យមានការគៀបសង្កត់ឬមួយក៏មានការប្រព្រឹត្តអំពើពុករលួយជាដើមនឹងជាចំណុចទី1 ចំណុចទី2គឺពាក់ព័ន្ធជាមួយនឹងសន្តិសុខគ្រឿងញៀនគ្រឿងបងតូចបងធំក្នុងភូមិឃុំនោះក៏ជាចំណុចមួយដែលសំខាន់ដែរចំណុចទី3ពាក់ព័ន្ធជាមួយនឹងជីវភាពរបស់ប្រជាពលរដ្ឋជីវភាពរបស់ប្រជាពលរដ្ឋពាក់ព័ន្ធជាមួយនឹងរឿងការភាពច្រើនគាត់ជាពជាកសិករដូច្នេះវាពាក់ព័ន្ធជាមួយនឹងម្ល័យកសិផលតើយើងគួរនាំគ្នាគិតគូរដោះស្រាយវិញមិនបង្កើតសហគមន៍នៅក្នុងភូមិឃុំបែបណាប្រទេសនីមួយៗមានរឿងពីរដែលសំខាន់ជាទីបំផុត គឺប្រព័ន្ធអប់រំនិងប្រព័ន្ធសុខាភិបាលដែលគេត្រូវការពៀយយ៉ាងខ្លាំងហើយឲ្យរឹងមាំជាទីបំផុតកុំឲ្យមានអង្ភើពុករួយចូលទៅក្នុងប្រព័ន្ធពីរហ្នឹងតែកាលណាអង្ភើពុករួយចូលទៅក្នុងប្រព័ន្ធពីរហ្នឹងវាធ្វើឲ្យអសគុណភាពនៃការអប់រំពុករួយចូលទៅក្នុងប្រព័ន្ធសុខាភិបាលវាធ្វើឲ្យបាត់បង់ជីវិតប្រជាពលរដ្ឋដោយសារការរើសអើងដោយសារលុយកាក់ដូច្នេះប្រព័ន្ធពីរហ្នឹងគេប្រយ័ត្នប្រយែងមែនតើ ដែលខ្ញុំយល់ថាអស់ពេលវេលាអស់លັດតិភាពពីព្រោះបើបដឲ្យឲ្យ2022កន្លងផុតទៅទៀតបានន័យថាគេនឹងឈប់នយោបាយពីរឿងក្រមបសាគមសង្កាត់5007រូបនោះទៀតហើយដូច្នេះត្រូវតែព្យាយាមរក្សាកម្លាំងនិងកសាងកម្លាំងនៅមូលដ្ឋានឡើងវិញឲ្យបាន យើងមានការពិភាក្សាគ្នាពីរឿងយុទ្ធសាសកម្មភាពក៏ប៉ុន្តែដោយសារគាត់នៅជាប់បំរាមគាត់មិនមានបច្ចេកិមតិយ বল ឱ្យទៅលើរឿងនោះទេដូច្នេះការបង្កើតគណៈបកកម្ពុជានិយមហ្នឹងដោយសារយើងយល់ថាត្រូវតែមានសកម្មភាពបន្ថែមដើម្បីស្វែងរកដំណោះស្រាយការចាប់ខ្លួនរបស់គាត់ការเตรียมទារឿងសជ្រោះជាតិនិងเตรียมទារូបភាពយុទ្ធធរជូនសកម្មជនដែលរងគ្រោះផង ការមានគណៈបច្ចិត្របតាយច្រើនដើម្បីតតតាំងនៅបកានណៃយើងពិតជាមានការបែងចែកសំឡេងជការពិតដូច្នេះយើងត្រូវព្យាយាមត្រូវរង់ចាំដំណោះស្រាយដើម្បីឲ្យមានការរួមរុំជាសាមគ្គីភាពគ្នារវាងអ្នកភិជ្ជបតាយនិងអ្នកជំនាញនោះជាគោលដៅរបស់កម្ពុជានិយមយើងត្រូវតែហ៊ាននិយាយនិយាយការពិតគំនិតនិយាយការពៀ យើងត្រូវតែធ្វើជាសំណើសំណុំពរទៅអាជ្ញាធរមានសមត្ថកិច្ចនៅថ្នាក់ឃុំថ្នាក់ស្រុកឬថ្នាក់ខេត្តហើយយើងនឹងព្យាយាមការតស៊ូមតិរហូតដល់ការបោះឆ្នោតជាតិនៅឆ្នាំ2023ក៏ដូចជាការស្នើទៅគណៈកម្មការទទួលបន្ទុកនីមួយៗនៅក្នុងរដ្ឋសភាដើម្បីឲ្យទទួលស្គាល់យកបញ្ហា២មណ្ឌលរបស់ខ្លួនយកមកសិក្សាហើយយកមករលដំណោះស្រាយ ខ្ញុំគ្រាន់តែចង់អពមនេះឲ្យជាប្រវត្តិលោកជួមរួមពីប្រុសប្រជាប្រដ្ឋគ្រប់រូបជាសមាជិកនៃសង្គមបើសិនណាគាត់ចង់បានសង្គមមួយដែលយើងឲ្យឈ្មោះថាសង្គមសេរីយុទ្ធធរតល់តែគាត់ជាអ្នកសមាជិកនៃសង្គមមួយលោកជួមរួមកសាងសង្គមហ្នឹងជួមរួមសម្រេចកសាងសង្គមហ្នឹងឲ្យបានមានប្រសិទ្ធភាពទុបបីគាត់មានការនៃណាយធុញទ្រាន់ដោយប្រការណាមួយសូមព្យាយាម រដ្ឋាភិបាលទឹកចិត្តដើម្បីរៀបចំសង្គមរបស់យើងនឹងសម្រាប់កូនចៅរបស់យើងទៅអនាគត